អូខេសួស្តីអ្នកអូខេសួស្វាគមន៍ជាថ្មីវត្តត្រឡប់ជាមួយវីដេអូប្រមៃម្ដងទៀតគឺថាថ្ងៃនេះដែរគឺមានវីដេអូថ្មីចង់ចែកជូនទៅដល់អ្នកទាំងនេះអញ្ចឹងថ្ងៃនេះដែរគឺអត់មានអេបអីមកណែនាំអង្គអ្នកអូខេទេគឺការនេះថាថ្ងៃនេះគឺយើងការធ្វើការរកលុយជាមួយនឹង website ផងអញ្ចឹងការរកលុយជាមួយ website ខ្ញុំនឹងណែនាំអ្នកគ្នាជាមួយនឹង website មួយដែលអាចឲ្យយើងរកលុយបានដាក់ចូលក្នុង account page របស់យើងអញ្ចឹងអូខេអូខេឥឡូវគំរូថាថាពេលវេលាយូរតោះទៅណាអូខេអញ្ចឹងខ្ញុំអាចជួយលេងខាងក្រោមខ្ញុំបានដាក់បានគឺខាងក្រោម description នឹងអញ្ចឹងជួយបងខ្ញុំចាំខ្ញុំត្រូវមាន account page អូខេអញ្ចឹងទីដំបូងគឺត្រូវមាន account payer របស់អ្នកគ្នាអញ្ចឹងពេលអ្នកជួយចុចលីងមិននឹងហើយគេអាចចុចដូរវីសារបស់អ្នកគ្នាមកហើយពេលចុចមកគឺអាចដូរវីសាមកវីសាខ្មែរមកហ្នឹងហើយអូនៅពេលអ្នកនេះអូខេដូរមកវីសាខ្មែរមកគឺបាននេះអូខេអញ្ចឹងពេលគេបានដូរជាភាសាខ្មែរគេអាចមើលយល់ហើយការជួយអូខេអីហ្នឹងអញ្ចឹងអូនៅគេអាចខាងនេះអាចរកលុយតែចូលក្នុងពីយើងអត់អូនេះគេគ្រាន់ចុចមកផាសលើកន្លែងហ្នឹងមកអូនេះផាសជាមួយនឹងអូនេះហាលេខកូដរបស់ខាងពីរបស់យើងយើងចុចមកយើងចុចចូលមកអូខេអញ្ចឹងយើងរងចាំអូខេអញ្ចឹងនេះគឺជា account របស់ខ្ញុំខ្ញុំបានបង្កើតមិញហ្នឹងទំខាត់ខ្ញុំទៅបណ្ដឹងពីគេមកដែរអូខេអូខេអញ្ចឹងអ្នកគេអាចឃើញយើងចុចអានសារញ៉ាខ្មែរមកសិនយើងជុំទីខ្មែរយើងអាចដាក់តាមនឹងបានយើងដាក់ភាសាខ្មែរសម្រាប់យើងមើលអូខេអញ្ចឹងគឺថាវាលោតហើយនេះដបឺនរបស់យើងគឺ306អូខេអញ្ចឹងងាយងាយអូខេគេថាគ្រាន់តែយើងដាក់ទុកចោលទៅហើយឡើងយើងមកមើលក៏នៅតែឃើញប៉ុណ្ណឹងគឺថាវាឡើងរហូតអញ្ចឹងគឺវាអត់មាននេះទេអូខេអញ្ចឹងតោះទៅយើងបានមករូបឬក៏បានរូបអញ្ចឹងយើងអាចដកបានអូខេអញ្ចឹងគឺងាយងាយគឺអ្នកអូខេអូខេអញ្ចឹងគេចង់មកប្រមូលនេះ point ហ្នឹងបានមកយើងចុចនេះប្រមូលដើម្បីប្រមូលហ្នឹងមកបានបាននេះតែអញ្ចឹងយើងគ្រាន់តែចុចដើម្បីប្រមូលហ្នឹងមកអូខេអញ្ចឹងគឺយើងបានដាក់វាចូលនេះអូខេយើងទទួលបានប៉ុណ្្នឹងអូខេគេយកបានប្រមូលជាងហ្នឹងមើលជាងហ្នឹងអូខេអញ្ចឹងវាអត់ຕ້ອງបានមួយទេវាទំតែបាន0ចុចនេះអញ្ចឹងគេត្រូវការចាំវាអញ្ចឹងខ្ញុំក៏ថាខ្ញុំបិទចោលទៅស្អែកគឺខ្ញុំនឹងបើកវាទៅគឺប្រហែលជាអាចនឹងទទួលបានរូបអញ្ចឹងហើយអញ្ចឹងគឺ website ហ្នឹងគឺវាងាយស្រួលអញ្ចឹងវាអត់មានតការដូច in my friend អត់មានការធ្វើអ្វីឬចានេះយើងគ្រាន់តែគឺលក្ខណៈបើកមកយើងចុចចូលថា sign up account មកគឺបានហ្មងអញ្ចឹងគឺងាយងាយអូខេអញ្ចឹងអូខេគ្រាន់តែចុចដាក់ website ហ្នឹងមកបានហើយអញ្ចឹងវីដេអូក៏មានប៉ុណ្ណឹងអញ្ចឹងសូមអរគុណអ្នកទាំងអស់គ្នាមានចងល់អីចង់សួរក៏អាចសួរខ្ញុំបានខ្ញុំមិនថាអាច comment ខាងក្រោម description នឹងបានអញ្ចឹងវីដេអូគឺមានតែប៉ុណ្ណឹងអរគុណសម្រាប់ការទស្សនារបស់អ្នកអូខេអញ្ចឹងខ្ញុំអូខេអញ្ចឹងពេលចុច subscribe និងចុចទុកយ៉ាងណឹងក៏ជាក៏ដូចជាការចុច like នៅឆ្នាំរបស់ខ្ញុំអូខេអញ្ចឹងអរគុណតែសម្រាប់អ្នកបានចូលមើលវីដេអូនេះរហូតដល់ចប់អូខេអញ្ចឹងសង្ឃឹមថាអ្នកអូខេនឹងចេះការពិការរកគួយ online ដូចជាការរកតាម website និងតាម app ផ្សេងអញ្ចឹងអរគុណមែនអូខេ goodbye នេះ